សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍ការចូលមកទស្សនាវីដេអូបង្រៀនអំពីគន្លឹកថ្មីៗរបស់សាលាមាស្តើ IT សម្រាប់វីដេអូនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាអំពីរបៀបនៃការទាញយកឯកសារពីចរន្តហ្វាយល់មកដាក់ក្នុងហ្វាយល់តែមួយនៅក្នុងកម្មវិធី Microsoft Word ពី 2019 អូខេអញ្ចឹងសម្រាប់ខ្ញុំគឺខ្ញុំមានហ្វាយល់នេះហើយគឺមានចំនួន 4 ហ្វាយល់ណាមានហ្វាយល់ទី 1 ហ្វាយល់ទី 2 ទី 3 ហើយទី 4 អញ្ចឹងខ្ញុំចង់យកហ្វាយល់ទាំង 4 ហ្នឹងឲ្យដាក់ចូលក្នុងហ្វាយល់តែមួយទេតែយើងធ្វើយ៉ាងម៉េចឥឡូវតាមដានទាំងអស់គ្នាយើងចូលទៅបើកម្មវិធី Word របស់យើងមកអូខេហើយយើងយកវាថាប្លែកនោះខ្ញុំមិនមកគឺយើងបើកបង្កើតហ្វាយល់មកមួយហើយណាគឺជាហ្វាយល់ថ្មីមួយហើយអញ្ចឹងយើងចង់ដាក់ឬក៏ចង់យក file របស់យើងទាំង 4 មុនហ្នឹងមកដាក់ក្នុងហ្វាយល់ហ្នឹងវិញហ្វាយល់ថ្មីហ្នឹងតើយើងធ្វើយ៉ាងម៉េចអូខេជាដំបូងយើងចូលទៅកាន់ពាក្យថា insert មកនេះ insert ហើយយើងមើលត្រង់គ្រុបតេកណាគ្រុបតេកហើយយើងមើលត្រង់ពាក្យថានេះ object នេះអូខេ object ចុចត្រង់សញ្ញាព្រួយនេះមកយកវាថា take from file មកអញ្ចឹងវានឹងបង្ហាញផ្ទាំង Windows Explorer មកហើយគឺជាទីតាំងដែលយើងរក្សាទុកឯកសារអញ្ចឹងសម្រាប់ខ្ញុំរក្សាទុកឯកសារនៅក្នុង document ហើយនៅក្នុង folder text នេះណា 1 2 3 4 អូខេអញ្ចឹងយើងបានហ្វាយល់របស់យើងមកហើយឥឡូវយើងចង់យកហ្វាយល៍របស់យើងហ្នឹងទៅដាក់ក្នុងហ្វាយល់តែមួយធ្វើមិនវិញយើងគ្រាន់តែសិលេចប៊ិននេះក៏បានអូខេនៅរបៀបទី1ណាកុំតែបើយើងចង់យកណាត្រឹមតែហ្វាយល់ទី2ហើយនឹងទី4ទេតែយើងធ្វើមិនវិញយើងមើលត្រង់កន្លែងនេះណាត្រង់ហ្វាយល់ណាមវិញហ្វាយល់ណាមទេអូខេមើលត្រង់ហ្វាយល់ណាហ្នឹងមកយើងវីមកណាយើងគ្រាន់តែវីឈ្មោះ ហ្វាយល់របស់យើងហ្នឹងណាក្នុងធ្មេញកដោឥឡូវបើធ្មេញកដោមកនេះឥឡូវខ្ញុំចង់បានហ្វាយល់លេខ02មួយណាបិទវិញមកដកឃ្លីទៅទៅនឹងហ្វាយល់មួយទៀតគឺហ្វាយល់02ម្ដងបើធ្មេញកដោមកទៀតមក02មកណាហើយបិទវិញមកអូខេអញ្ចឹងនេះណាគឺខ្ញុំមិនបានវីឈ្មោះទេគឺឈ្មោះ02និង04ណាដែលខ្ញុំចង់បានពេលយើងវីឈ្មោះក្នុងហ្វាយល់ណែនរួចហើយយើងចូលវាថា insert មកណា insert នេះចុចទៅវាអញ្ចឹងមកអញ្ចឹងវាទៅបង្ហាញមកហើយនេះណាទី 2 ហើយនឹងទី 4 ណាបើសិនបើបងប្អូនចង់បានហ្វាយល់ទាំងអស់យើងគ្រាន់តែសិលេចមកទាំងអស់មកយកវាថា insert មកណាអូខេអញ្ចឹងខ្ញុំចុចឡើងវិញណាបើសិនបើយើង copy ធម្មតាមែនអត់ copy ធម្មតាគឺចំណាយពេលយូរណាយើងត្រូវបើកហ្វាយល់មួយ copy មួយបើកហ្វាយល់មួយ copy មួយក៏ប៉ុន្តែបើយើងប្រើមងីដែលខ្ញុំបង្ហាញមុនហ្នឹងឯងចូលទៅកាន់ insert ហើយយើងចូលទៅកាន់ដៃ object ណា take from file ឡើងមកយើងរកទីតាំងរួចហើយយើងរើសហ្វាយល់របស់យើងមកសិលេចហ្វាយល์ទាំងអស់ហ្នឹងទៅហើយយើង insert ចូលមកគឺបានមកហើយគឺចំណាយពេលលឿនទៀតបើយើង copy ម្ដងមួយម្ដងគឺចំណាយពេលយូរណាអូខេអញ្ចឹង សម្រាប់មុខងារនឹងឬក៏ការប្រើប្រាស់វាគឺមានតែប៉ុណ្្នឹងទេអញ្ចឹងខ្ញុំសូមអរគុណសម្រាប់ការតាមដានទស្សនាវីដេអូមួយនេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណ